សូមស្វាគមន៍មកកាន់ Channel YouTube ខ្ញុំបាទអាតាំ KH អញ្ចឹងមុននឹងចូលដល់វីដេអូកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបបង្កើតជាសាច់រឿងមួយ ដើម្បីបង្ហោះនៅក្នុង YouTube ហើយរកលុយបានអញ្ចឹងតើយើងគួរមានកម្មវិធីអ្វីខ្លះដើម្បីបង្កើតជាសាច់រឿងបង្ហោះនៅក្នុង YouTube ហ្នឹងជាមុនដំបូងបងប្អូនត្រូវមាន ChatGPT មួយដើម្បីឲ្យ ChatGPT ហ្នឹងបង្កើតជាសាច់រឿងឲ្យយើងតោះសម្រាប់បងបងដែលអត់ទាន់មាន ChatGPT យើងអាចចូលទៅ download នៅក្នុង App Store ឬក៏ Play Store បានអញ្ចឹងដោយសារតែខ្ញុំមាន App Store អញ្ចឹងខ្ញុំចូលទៅក្នុង App Store ដើម្បី download ChatGPT តោះឥឡូវយើងចូលនៅក្នុង App Store យើងឃើញទម្រង់បែបហ្នឹងហើយយើងវាយពាក្យថា ChatGPT ហ្នឹងហើយ ChatGPT គឺមានរូបរាងបែបហ្នឹងអឺហើយយើងចុច download វាមកដោយសារតែខ្ញុំមានស្រាប់ខ្ញុំបាន download វាហើយហើយអញ្ចឹងខ្ញុំគ្រាន់តែចុច open មកវានឹងទទួលបាននៅទម្រង់បែបហ្នឹងមួយវិញទៀតមុននឹងយើងចូលដល់ការសរសេរ ask anything ហ្នឹងសរសេរអ្វីអ្វីឲ្យ ChatGPT ប្រាប់យើងហ្នឹងបង្កើតឲ្យយើងហ្នឹងយើងត្រូវមាន form មួយដែរអញ្ចឹងដោយសារតែ admin មាន form ស្រាប់អញ្ចឹង admin ចូលទៅក្នុង Google Translate ដើម្បី copy form ហ្នឹងហើយបញ្ជាក់តិច form ហ្នឹងអាចយកទៅប្រើប្រាស់បាន admin នឹងដាក់នៅក្នុង comment យើងចុចពីរដងលើវាមកហើយយើង select វាទាំងអស់មកយើង copy វាមកយើងនឹងទទួលបាន form ហ្នឹងហើយអញ្ចឹងយើងអាចបងប្អូនអាចមើលបាននេះខ្ញុំចង់បង្កើតជាគំនូរជាវិចលអំពី AI ហើយយើងទៅពេលយើងយកទៅប្រើប្រាស់ទៅយើងក៏ដូរកន្លែងប្រធានបទរឿងទៅវានឹងបង្កើតជាសាច់រឿងឲ្យយើងហើយតោះឥឡូវយើងចូលទៅ paste ដើម្បីបង្កើតជាសាច់រឿងទាំងអស់គ្នាតោះបន្ទាប់ពីយើង paste ហើយយើងឲ្យ ChatGPT បង្កើតជាសាច់រឿងឲ្យយើងហើយយើងទទួលបានទម្រង់ជាសាច់រឿងបែបហ្នឹងអញ្ចឹងបើសិនជាបងបងអត់ដឹងថាអត្ថន័យរឿងហ្នឹងមានន័យយ៉ាងដូចម្ដេចបងបងអាច select វាមកពីលើរហូតដល់ក្រោមមក select វាអស់មកហើយយើងចូលទៅ Google Translate ដើម្បីយកវាទៅបកប្រែតោះឥឡូវយើង select ត្រឹមហ្នឹងហើយយើងចុចកន្លែង copy បន្ទាប់មកយើងចូលទៅក្នុង Google Translate នេះ Google Translate ដើម្បីបកប្រែវាជាភាសាខ្មែរតោះឥឡូវយើងចុចកន្លែង enter text ហ្នឹងមកបន្ទាប់មកយើងចុចថា paste តោះឥឡូវយើងទទួលបានសាច់រឿងបែបហ្នឹងយើងអានទៅនេះជាអក្សរខ្មែរឈុតទី1ហ្នឹងរឿងព្រេងនិទានតការនិទានរឿងឆ្ងាយហួសពីភ្នំលាក់ខ្លួននៅក្បែរព្រៃបុរាណយើងអានសាច់រឿងវាទៅយើងអានសាច់រឿងពីដើមរហូតដល់ចប់បើយើងគិតថា OK យើងទទួលយកបានយើងចូលទៅក្នុង ChatGPT វិញដើម្បី copy form បង្កើតជារូបភាពតោះឥឡូវយើងចូលទៅ copy form បង្កើតរូបភាពទាំងអស់គ្នាកន្លែងដែលគួរយើងកន្លែងដែលយើងគួរបង្កើតរូបភាពវាមានតែមួយកន្លែងទេនេះទី1ដំណាក់កាលទី1នេះកន្លែងនេះគឺ make form យើងចុចកន្លែងហ្នឹងមក select all មកតែប៉ុណ្្នឹងឯងបងប្អូនតែប៉ុណ្្នឹងឯងអត់មានច្រើនទេហើយយើង copy តោះឥឡូវយើងចូលទៅក្នុង ChatGPT វិញដើម្បី select កន្លែងដែលយើងគួរ select ហើយយកទៅធ្វើជារូបភាពយកទៅបង្កើតជារូបភាព ហ្នឹងហើយយើងមើលទៅសាច់រឿងរបស់យើងមានប្រហែលឈុតនេះកន្លែងអក្សរខ្មៅខ្មៅហ្នឹងអាហ្នឹងឈុតទី1ឈុតទី2ឈុតទី3យើងមើលដល់ក្រោមមើលមានប្រហែលឈុតហ្នឹងហើយសាច់រឿងយើងមានចំនួន6ឈុតឆាកហើយបើសិនជាយើងឃើញទម្រង់បែបហ្នឹងវានឹងមាន6ហើយ6ឈុតឆាកមាន6រូបភាពមានកន្លែងដែលត្រូវបង្កើតរូបភាព6អញ្ចឹងយើងទៅមើលកន្លែងឈុតឆាកទី1នេះឈុតឆាកទី1ហើយកន្លែងដែលយើងគួរបង្កើតរូបភាពគឺកន្លែងហ្នឹងយើង select វាមកហើយយើងចុចកន្លែងថា copy បន្ទាប់មកយើងចូលទៅក្នុង Google ចូលទៅក្នុង Google ហើយយើងវាយពាក្យថា Gemini ហើយយើងចុចបញ្ជូនទៅយើងនឹងឃើញទម្រង់បែបហ្នឹងហ្នឹងហើយខាងលើហ្នឹងគឺជា Google Gemini ហើយយើងចុចខាងលើ Google Gemini ហ្នឹងមកវានឹងទទួលបានទម្រង់បែបហ្នឹងហើយយើងចុចកន្លែង Ask Gemini បន្ទាប់មកយើងចុចម្ដងទៀតយើងនឹងឃើញអក្សរ paste ហើយយើង paste មកវានឹងចេញ form ដែលយើង copy មិញហ្នឹងបន្ទាប់មកយើងចុចបញ្ជូនទៅយើងនឹងទទួលបានរូបភាពហើយចាំតិចទៅchat Google Gemini កំពុងតែបង្កើតរូបភាពឲ្យយើងហើយយើងចាំតិចទៅថាយើងទទួលបានរូបភាពបែបណាស្អាតឬក៏អត់យើងមើលទាំងអស់គ្នាហ្នឹងហើយយើងឃើញវាចេញមកហើយវាចេញជារូបភាពបែបហ្នឹងយើងអាចទទួលយកបានហើយគិតថា OK វាស្អាតហើយយើងចុចកន្លែង tray 3ហើយ download រូបហ្នឹងមក OK យើង download ហើយហើយបន្តមកទៀតយើងចូលទៅក្នុង Chat GPT ទៀតយើងធ្វើវាដដែលដដែលរហូតដល់គ្រប់ទាំងអស់វាយើងធ្វើវាកន្លែងហ្នឹងដដែលដដែលរហូតដល់គ្រប់6រូបហ្នឹងគ្រប់6ឈុតហ្នឹងតោះយើងទៅ paste ទៀតរូបវានីមួយៗគឺមានដំណាក់កាលវាអាស្រ័យទៅលើសាច់រឿងហ្នឹងឯងតោះនឹងជារូបទី2ដែលយើងទទួលបានតោះឥឡូវយើងចូលទៅបង្កើតរូបទី3ទៀតនេះកន្លែងឈុតទី3ហ្នឹងកន្លែងហ្នឹងគឺជាកន្លែងដែលគួរបង្កើតរូបយើង select វាអស់ទាំងអស់ហ្នឹងមក copy វាមកហើយយើងទៅ paste នៅក្នុង Google Gemini ទៀតតោះឥឡូវយើងទទួលបាន2រូបហើយអញ្ចឹងយើងនៅ4រូបទៀតដើម្បីបញ្ចប់សាច់រឿងរបស់យើងនិងរូបទី3គឺវាចេញបែបហ្នឹងទម្រង់បែបហ្នឹងអញ្ចឹងយើងមានរូបទី1រូបទី2រូបទី3អញ្ចឹងយើងនៅសល់3រូបទៀតតោះឥឡូវយើងចូលទៅក្នុងឈុតទី4ដើម្បីបង្កើតជាសាច់រឿង select វាមកធ្វើអណ្ដែតបងប្អូនធ្វើអណ្ដែតទេអត់មានអីពិបាកទេហើយយើងចុចបញ្ជូនទៅវានឹងបង្កើតជារូបភាពឲ្យយើងទៀតហើយយើងរងចាំបន្តិចណាបងប្អូនរងចាំបន្តិចទៅដោយសារតែវាកំពុងតែបង្កើតរូបភាពឲ្យយើងហើយយើងគ្រាន់តែរងចាំបន្តិចទៅយើងនឹងទទួលបានរូបមួយស្អាតហ្មងនេះរូបទី4យើងអញ្ចឹងយើងទទួលបានចំនួន4រូបហើយអញ្ចឹងយើងទៅបង្កើតទៀតបង្កើតរហូតដល់ចប់ធ្វើអណ្ដែតធ្វើអណ្ដែតចុចកន្លែងអណ្ដែតនេះកន្លែងអឺម៉េចប្រមហ្នឹងអាកន្លែងហ្នឹងគេឲ្យយើងបង្កើតរូបត តោះឥឡូវយើងទៅ paste វាទៀតធ្វើដែលដែលពីឈុតទី1រហូតដល់ឈុតទី6ហ្នឹងយើងនឹងទទួលបានសាច់រឿងពេញហើយប៉ុន្តែតើតែមានការរងចាំហ៎បងប្អូនយើងចង់បានរបស់ free យើងត្រូវរងចាំយើងត្រូវអត់ធ្មត់នេះតោះឥឡូវយើងចូលទៅបង្កើតរូបចុងក្រោយគេបងអស់ឈុតឆាកទី6តោះអញ្ចឹងយើងទទួលបានរូបទាំងអស់ហើយគឺចំនួន6រូបរូបទី1ទី2 share វាអស់មកទី3ទី4តោះឥឡូវបន្ទាប់ពីយើង share រូបនឹងអស់ហើយចឹងវីដេអូយើងថ្ងៃហ្នឹងមានតែប៉ុណ្ណឹងយើងនឹងបង្កើតវីដេអូក្រោយដើម្បីយកសាច់រឿងហើយនឹងរូបភាពហ្នឹងទៅបង្កើតជារឿងមួយឲ្យអ្នកទាំងអស់គ្នាទស្សនាអញ្ចឹងសូមកុំភ្លេចជួយចុច Subscribe Channel YouTube Admin អ្នកមួយផងដើម្បីទទួលបានភាពបន្តនិងដើម្បីទទួលបានចំណេះដឹងថ្មីៗសូមអរគុណសូមជម្រាបលាតោះឥឡូវវីដេអូ Admin មានតែប៉ុណ្ណឹងសម្រាប់បងៗដែលចង់បានវីដេអូតអញ្ចឹងវីដេអូក្រោយ admin នឹងយកសាច់រឿងហើយនឹងរូបភាពហ្នឹងទៅបង្កើតជារឿងមួយដើម្បីទទួលបានភាពបន្តហើយនឹងចំណេះដឹងថ្មីៗទៀតបងប្អូនសូមជួយចុច Subscribe Channel YouTube admin អ្នកមួយផងដែលមានឈ្មោះថា Adam KH អញ្ចឹងវីដេអូយើងចប់តែប៉ុណ្ណឹងបាយបាយ។